គូមិត្តភាពអន្តរជាតិទី1កម្ពុជាមើរកូទឹកទី1រានពួនបាទនៅដរោគេមកពីក្លឹបអភិរក្សគុណខ្មែររុងរឿងបាទកូនសាររបស់លោកគ្រូសួងបញ្ញាតាមហើយណែហ៊ឺហ៊ឺបាទដល់ក្រោរបស់បាទមហាម៉ាត់អាមីនអរគុណដល់ខ្មែរបបរិជីបាទអ្នកគ្រប់គ្រងគុណខ្មែរគ្រប់ជាងគេនិងបង្កើតមានសន្តិសុខបាទសម្រាប់ការគ្រប់ការប្រកួតដល់ក្រោគ្រាជាប់កន្លែងនេះជុំគង់របស់បាទនៅដារ៉ូបាទវាយអញ្ចឹងបានបងប្អូនយើងពេញចិត្តបាទមកចាប់ស្រីបិស្រុងឯងបាទព្រោះបាទគេចាប់ឲ្យយើងវាយហើយបាទបាទដាក់គ្រប់គ្រងពីស្ថានីយ៍ទូទាត់ថានក៏សบายចិត្តដែរបាទសម្រាប់កីឡាករយើងមកវាយបុកខាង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 ចឹងណែជាពិសេសបងប្អូនយើងចូលចិត្តបាទកីឡាករបុកបុកនេះពេលបច្ចុប្បន្នជុំគង់របស់នៅដារ៉ូចាប់ការជាប់លោកអញ្ញាក្រាលអូនពុធងក៏ចាប់បបាយតាមចូលបន្តទៀតហើយទាត់មួយជើងរបស់មហាម៉ាត់អាមីនតាមចូលរបស់នៅដារ៉ូអាមេផ្លឹបអូយអូយបាទសូមសរសើរគ្រប់លក្ខណ្ឌិកៈច្បាប់ប្រកួតអត់ថែមឯងដួលបាញ់វិញបាទនេះកែងបាទអូយបាទ1 2 3 3 4 4 5 5 6 6 7 78 8បាទប្រគួតបន្ត continue ប្រគួតបន្តលូឆេស្ដាំជង្គង់របស់នៅដារ៉ូណែនបាទអូយមួយជង្គង់នេះបាទ1 2 2 3 3 4 4 5 5 6 6 7 7 8 89 9 10 10អូយបាទណែដារ៉ូថាខ្ញុំអញ្ចឹងខ្ញុំហ្នឹងមិនគេហៅថាវាយតំណាងខ្មែរហ៎ហាល្អមែនតើអើអូលោកគ្រូបញ្ញាមកឲ្យទឹកផ្ទាល់អញ្ចឹងបានវាយខ្លាំងណាស់បាទចាបាទមិនធម្មតាទេបាទនៅដារ៉ូបាទលើកមុនឈ្នះឈ្នះកីឡាករចិនឥឡូវឈ្នះកីឡាករម៉ូរ៉ូកូវិញម្ដងបាទជាមួយលើក្រោយបាទយ៉ាងណាដែរចាព្យាយាមអភិវឌ្ឍខ្លួនឯងបាទហើយហ្វេនគេមកច្រើនណាស់បាទហ្វេនច្រើនបាទនេះរូបភាពយឺតបាញ់មិញនេះបាទលោកឆ្វេងស្ដាំកែងបាទអ្វីដែលខ្ញុំសរសើរបាទនៅដារ៉ូគឺពេលដែលកីឡាករម៉ារ៉ូកូដួលហើយក៏នៅដារ៉ូអត់ថែមបាទអត់មានផ្លាត់ថែមអីទេបាទនេះបោះមួយជង្គង់ទៀតនេះបោះជង្គង់របស់នៅដារ៉ូមួយទៀតបាទនេះកន្លែងនេះគឺអត់ថែមទេបាទល្អមែនតើនេះជាបាទការប្រកួតមួយដ៏ល្អបាទសម្រាប់នៅដារ៉ូអរគុណណាស់ក៏សូមផ្ដល់ទូនទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបង្គោលក្រហមនៅដារ៉ូ